រៀបមកស្រីសាទៅទៅស្រែក្រ
ចាស់នៅហើយព្រះអើយមិនគិតមិនមែនស្រីមិនខោជាកប់លំកាយមិនអោយតែចំបែកចិត្តណាមិនអោយតែចំបែកចិត្តណាមិនចង់មិនចង់មិនសង់តែទោះបាក់ចំណេត្រាមិនគិតអោយអោចាHey!
Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ុណហើយគឺអ្នកស្គមតៃលវៃអេននេះកំពល់សាយអីកំឡាំងទូចចម្រៃណោះអេនធ្វើតែមានតែអត់ណីគុំអល់មើលងាយបាយដាំចាក់ថាបាយដាំកែតាពីមួយក្តាមប្រៃយ៉ាងរោមតែតាំងនោះអីវាដល់មុខសោះតែធ្វើអីមិនសែងឆាប់ហត់ហើយចាំបាយដាំរឹងដៃចាំបាយដាំនឹងចាំមិនទៅគ្នាគ្នាហើយចាំបាយដាំរឹងអីហើយចាំបាយដាំចាំមិនទៅគ្នាគ្នាហើយចាំបាយដាំរឹងអី
Thank you.
ៃតែមួយក្រឡង់ដូចជាវងភៈរបស់អូនដែលស្ថិតនៅក្នុងដួងចិត្តរបស់បងព្រោះស្នេហាយើងទាំងពីរកំពុងថិតថេរជាអមតៈហើយអូនដឹងទេដរាបណាស្នេហាយើងទាំងពីរនេះបាននៅជិតគ្នានោះផែនដីទាំងមូលនេះនឹងคล้ายទៅជាដូតន្ត្រីសម្រាប់បំភ្លឺអារម្មណ៍ស្នេហាយើងឲ្យអណ្ដែតដងនៅតាមព្រំដែនឋានសួគ៌កិលេសសូមជូនពរអ្នកទាំងពីរប្រកបតដោយសេចក្តីសុខហើយសាងអនាគតដ៏ត្រចះត្រចង់និងជានិច្ចជានិរន្តរ៍ត្រូវចេះអត់ធ្មត់នឹងគ្នាទៅវិញទៅមកថែរក្សាគ្នាដល់ថ្ងៃអនាគតកុំឲ្យឃ្លៀងឃ្លាតឡើយ